ភាសាអង់គ្លេសគឺរីករាយ Hello សួស្តីនាងខ្ញុំវឌ្ឍនាអ្នកទាំងអស់គ្នាកំពុងតែស្ដាប់នៅកម្មវិធី English is fun ភាសាអង់គ្លេសគឺរីករាយខ្ញុំគឺជាអ្នកណែនាំអ្នកទាំងអស់គ្នាក្នុងវគ្គសិក្សាមួយនេះហើយដោយដែលអ្នកទាំងអស់គ្នាដឹងហើយថា Tom និង Tevi ក៏ចូលរួមក្នុងវគ្គសិក្សានេះដែរ Hello, I'm Tom. Hello, I'm Devi. នេះគឺជាមេរៀនទី5ហើយ5ជាភាសាអង់គ្លេសគឺ 5 ថ្ងៃនេះយើងនឹងធ្វើការរំលឹកឡើងវិញនៅអ្វីៗដែលយើងបានរៀនកន្លងមកនៅក្នុងមេរៀនទី1 2 3 និង 4 1 2 3 and 4តើពួកយើងចាប់ផ្ដើម English is fun. ផ្ដើមសិក្សា Learn តើអ្នកបានរៀនអ្វីខ្លះកន្លងមកច្រើនគួរសមដែរមែនទេដំបូងស្ដាប់ការសន្ទនារវាង Tom និង Tevi ដែលយើងបានរៀនរួចហើយម្ដងទៀតនៅពេលនេះខ្ញុំនឹងនិយាយប្រយោគជាភាសាខ្មែរមុនពេលដែលពួកគេនិយាយអ្នកគ្រាន់តែចាំស្ដាប់ហើយរំលឹកដោយខ្លួនឯងលើកក្រោយខ្ញុំនឹងឲ្យអ្នកនិយាយម្ដងពាក្យថាសួស្ដីគឺ Hello. សួស្ដីជាទម្រង់កាត់ Hi, តើអ្នកឈ្មោះអ្វី What's your name? ខ្ញុំគឺ Tevi តើអ្នកឈ្មោះអ្វី I'm Devi. What's your name? ខ្ញុំគឺ Tom I'm Tom. តើអ្នកមកពីណា Where are you from? ខ្ញុំមកពីប្រទេសអង់គ្លេសតើអ្នកមកពីណា I'm from England. Where are you from? ខ្ញុំមកពីប្រទេសកម្ពុជា I'm from Cambodia. តើអ្នកសុខសប្បាយជាទេ How are you? សុខសប្បាយទេអរគុណចុះអ្នកវិញ Fine, thanks. And you? ល្អណាស់ Great. តើគាត់ឈ្មោះអ្វី What's his name? ឈ្មោះរបស់គាត់គឺ T គាត់មកពីខេត្តបាត់ដំបង His name's T. He's from Bat Dombong province. តើនាងឈ្មោះអ្វី What's her name? ឈ្មោះរបស់នាងគឺស្រីនាងមកពីសៀមរាប Her name's Rai. She's from Siem Reap. Learn ផ្ដើមសិក្សា អូខេនៅពេលនេះខ្ញុំចង់ឲ្យអ្នកនិយាយម្ដងអ្នកនឹងដើរតួជា Tom ហើយខ្ញុំនឹងប្រាប់អ្នកជាភាសាខ្មែរបន្ទាប់មកអ្នកត្រូវនិយាយជាភាសាអង់គ្លេសម្ដងឧទាហរណ៍ថាខ្ញុំឲ្យអ្នកនិយាយថាតើអ្នកសុខសប្បាយទេអ្នកត្រូវនិយាយថា How are you បន្ទាប់ពីអ្នកនិយាយ Tom នឹងនិយាយនៅឃ្លាដែលត្រឹមត្រូវសម្រាប់អ្នកពិនិត្យឡើងវិញរួចនៅពាក្យថាសួស្ដីគឺ Hello. Hi. Tevi ទៅតែនិយាយថា Hi ឥឡូវសួរគាត់មើលតើអ្នកឈ្មោះអ្វី What's your name? I'm Devi. What's your name? Tevi ទៅតែសួរអ្នកថាតើអ្នកឈ្មោះអ្វីឥឡូវប្រាប់គាត់ថាខ្ញុំគឺ Tom I'm Tom. Where are you from? ឆ្លើយនឹង Tevi ដោយនិយាយថាខ្ញុំមកពីប្រទេសអង់គ្លេសតើអ្នកមកពីប្រទេសណាដែរ I'm from England. Where are you from? I'm from Cambodia. How are you? ឆ្លើយនឹង Tevi ថាសុខសប្បាយទេអរគុណចុះអ្នកវិញ Fine, thanks. And you? Great. ឥឡូវនេះអ្នកកំពុងតែមើលរូបថតសួរទៅកាន់ Tevi ថាតើគាត់ឈ្មោះអ្វី What's his name? His name's T. He is from Bat Dombong province. ឥឡូវសួរទៅកាន់ Tevi ទៀតថាតើនាងឈ្មោះអ្វី What's her name? Her name's Rai. She's from Siem Reap. ឥឡូវនេះចប់ហើយអ្នកទើបតែបានរៀននិងអនុវត្តនៅការសន្ទនាជាភាសាអង់គ្លេសដោយខ្លួនឯងផ្ទាល់ធ្វើបានល្អណាស់ Hello,
On the street. តាមដងផ្លូវ នៅក្នុង Where on the street នេះថមចេញទៅខាងក្រៅដើម្បីសាកសួរជនបរទេសមួយចំនួននៅក្នុងសន្ទនាដំបូងនេះថមជជែកគ្នាជាមួយនឹងបុរសម្នាក់តើគាត់មានឈ្មោះអ្វីទៅតើអ្នកណាដែលស្ដាប់ទៅមានអារម្មណ៍រីករាយជាង Hello. Hi, What's your name? my name's Jack. Nice to meet you. How are you? Yeah, great. And you? Not bad. ថមកំពុងនិយាយជាមួយបុរសម្នាក់ឈ្មោះថា Jack តើអ្នកគិតថានរណាទៅដែលមានអារម្មណ៍រីករាយជាងខ្ញុំគិតថា Jack រីករាយជាងពីព្រោះគាត់និយាយថាគាត់មានអារម្មណ៍ great គឺល្អណាស់ប៉ុន្តែចំពោះថមវិញគ្រាន់តែនិយាយថាមិនអីទេ not bad Yeah, great. And you? Not bad. នៅក្នុងសន្ទនាមួយនេះថមកំពុងតែមើលរូបថតមុននឹងអ្នកស្ដាប់ខ្ញុំសូមសួរអ្នកថាតើ Frank មកពីណាហើយ Mary មកពីណា What's his name? He's Frank. And where's he from? He's from London. And her. What's her name? Her name's Marie. She's from Australia. អ្នកស្ដាប់តន់ទេ Frank មកពីទីក្រុង London ដែលជារាជធានីរបស់ប្រទេសអង់គ្លេសហើយ Mary មកពីប្រទេសអូស្ត្រាលី Australia English is fun. រៀនបញ្ចាំងសំឡេង Sound. នៅក្នុងផ្នែកនេះពីកម្មវិធីទី1ដល់ទី4យើងបានរៀនទៅលើ4ទម្រង់នៃការបញ្ចេញសំឡេងរបស់ពាក្យនៅក្នុងភាសាអង់គ្លេសទី1គឺសំឡេង sh នៅក្នុងពាក្យនៃភាសាអង់គ្លេសសូមថាតាមថម English. English. អ្នកចាំបានទេដើម្បីបញ្ចេញសំឡេងឲ្យបានត្រឹមត្រូវផ្នែកសងខាងនៃអណ្ដាតរបស់អ្នកត្រូវតែដាក់ឲ្យប៉ះទៅនឹងគែមធ្មេញផ្នែកខាងលើហើយចុងអណ្ដាតត្រូវតែរមូរឡើងលើបន្តិចដោយស្ថិតនៅលើក្រអូមមាត់សូមថាតាមថម Fish. Sugar. Shoe. យើងក៏បានរៀនដែរនៅរបៀបបញ្ចេញសំឡេងក្នុងពាក្យនីមួយៗឲ្យបានពេញលេញឧទាហរណ៍ថាប្រសិនបើអ្នកចង់និយាយពាក្យថាខេត្តជាភាសាអង់គ្លេសហេតុអ្វីបានជាអ្នកខ្លះនៅតែនិយាយវាមិនបានពេញលេញ Province. បន្ទាប់ពីស្ដាប់មកតើអ្នកគិតយ៉ាងណាដែរវាគួរតែនិយាយថា Province. Province. ចាំបានទេ province មិនមែន province ទេឥឡូវនេះសូមនិយាយម្ដងទៀត province ហើយយើងក៏បានរៀននៅសំឡេងមួយទៀតដែលពិបាកផងដែរគឺសំឡេងមួយនេះ 3. Thanks. 1000. គឺសំឡេងនេះខ្ញុំបានប្រាប់អ្នករួចមកហើយវិធីដែលល្អបំផុតគឺត្រូវលានអណ្ដាតរបស់អ្នកបន្តិចដាក់នៅចន្លោះធ្មេញហើយសាកបញ្ចេញខ្យល់សាកធ្វើវាម្ដងទៀតទៅមើលសូមអនុវត្តតាមថម 3. Thanks. 1000. ចានៅចុងបញ្ចប់យើងបានសិក្សាទៅលើការសង្កត់សំឡេងពាក្យនីមួយៗនៅក្នុងភាសាអង់គ្លេសចាំបាច់ត្រូវតែមានការសង្កត់សំឡេងឲ្យចំផ្នែកណាមួយនៃពាក្យឧទាហរណ៍ពាក្យថាប្រទេសអូស្ត្រាលីឥឡូវនេះសូមស្ដាប់ហើយឆ្លើយនឹងខ្ញុំថានេះជាការអានត្រឹមត្រូវឬខុសនៅក្នុងភាសាអង់គ្លេស Australia. មិនត្រឹមត្រូវទេគួរតែ Australia. សូមថាតាមថម Australia. Cambodia. ធ្វើបានល្អសរុបមកនេះគឺជាការអនុវត្តនៃការបញ្ចេញសំឡេងច្រើនប្រភេទខុសៗគ្នាឥឡូវនេះសូមសួរអ្នកថាតើអ្នកបានបញ្ចេញសំឡេងត្រឹមត្រូវហើយនៅ English is fun. Keep practicing. អនុវត្តផង ចានៅពេលនេះដល់វេអ្នកទាំងអស់គ្នានិយាយវិញម្ដងហើយសូមបកប្រែនៅអ្វីដែលទេវីនិយាយឲ្យទៅជាភាសាខ្មែរចាប់ផ្ដើម 1, 2, 3. អ្នកគួរតែបាននិយាយថា1 2 3ចំណែកលេខបន្ទាប់ទៀតគឺ
4, 5. 4 5 1, 2, 3, 4, 5. 1 2 3 4 5 5, 4, 3, 2, 1. នៅពេលនេះគឺ5 4 3 2 1 1, 3, 2. គឺ1 3 2 What's your name? ឃ្លានេះមានន័យថាតើអ្នកឈ្មោះអ្វី I'm from France. ឃ្លានេះគឺខ្ញុំមកពីប្រទេសបារាំង I'm from China. ប្រែថាខ្ញុំមកពីប្រទេសចិន How are you? I'm fine, thanks. តើអ្នកសុខសប្បាយជាទេខ្ញុំសុខសប្បាយទេអរគុណ Where's he from? គឺតើគាត់មកពីប្រទេសណា She's from Battambang. ចាគឺនាងមកពីបាត់ដំបងអ្នកទាំងអស់គ្នាធ្វើបានល្អណាស់ឥឡូវនេះសូមស្ដាប់នៅការសន្ទនាទាំងមូលម្ដងទៀតពីមេរៀនទី1ដល់ទី4 Hello. Hi, What's your name? I'm Devi. What's your name? I'm Tom. Where are you from? I'm from England. Where are you from? I'm from Cambodia. How are you? Fine, thanks. And you? Great. What's his name? His name's T. He's from Battambang province. What's her name? Her name's Rai. She's from Siem Reap. ចាដោយមេរៀនមុនអញ្ចឹងដែរលោកគ្រូសុធីនៅក្នុងបន្ទប់ផ្សាយជាមួយនឹងក្រុមការងាររបស់យើងហើយលោកគ្រូនឹងយកគន្លឹះមួយទៀតមកចែកជូនដល់អ្នកទាំងអស់គ្នា សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានគន្លឹះមួយថ្មីទៀតហើយសម្រាប់បងប្អូនដោយបងប្អូនដឹងហើយថាការអនុវត្តនៅក្នុងថ្នាក់រៀនសំខាន់ណាស់សូមអ្នកធ្វើអ្វីដែលគ្រូរបស់អ្នកប្រាប់ឲ្យធ្វើដូចជាការសន្ទនាគ្នានៅក្នុងថ្នាក់រៀនការធ្វើលំហាត់កិច្ចការសាលាជាដើមខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសប្បាយរីករាយនៅក្នុងការរៀនភាសាអង់គ្លេសកុំភ្លេចអនុវត្តទាំងអស់គ្នានៅក្នុងថ្នាក់ ចានៅពេលនេះយើងរៀនបាន5មេរៀនហើយអញ្ចឹងហេតុអីបានជាអ្នកទាំងអស់គ្នាមិនសាកល្បងប្រើប្រាស់នៅការសន្ទនាដែលអ្នកទាំងអស់គ្នាទើបតែរៀនចេះជាមួយមិត្តភ័ក្តិឬមួយក៏មនុស្សជុំវិញខ្លួនទៅវគ្គសិក្សាបន្តមកទៀតយើងនឹងរៀនអំពីវត្ថុផ្សេងៗនៅសាលានិងនៅផ្ទះអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់របស់អ្នកទាំងអស់គ្នាសូមសម្រាប់ចុះណាសូមជម្រាបលា